ក្រុមហ៊ុនភេសជ្ជៈកូកា-កូឡាបាននៅថ្ងៃនេះគឺបានសម្ពោធដាក់ឲ្យប្រើប្រាស់នៅព ோம் ដែលចម្រោះទឹកស្អាតដែលជាការឧបត្ថម្ភដោយក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកា-កូឡាតាមរយៈអង្គការ Planet Water ជួនវិទ្យាល័យក្រុងពេសិឌូនិងសហគមន៍នៅខេត្តពេសិឌូ លោកស្រីស៊ុនចាន់ដាននាយិកាវិទ្យាល័យក្រុងភ្នំពេញបានលើកឡើងថាព ோம் នឹងធုံចម្រោះទឹកស្អាតនៅក្នុងវិទ្យាល័យពិតជាមានប្រយោជន៍ជាច្រើនដូចជាវិទ្យាល័យទទួលបានទឹកស្អាតមានគុណភាពគ្មានមេរោគនិងសុវត្ថិភាពសម្រាប់សិស្សានុសិស្សបរិភោគនិងមិនប៉ះពាល់សុខភាពតំណឹមគ្នានេះដែរលោករុសោភីនាយកផ្នែកច្បាប់និងទំនេតទំនងកិច្ចការសាធារណៈប្រចាំប្រទេសនៃក្រមហ៊ុនពេជ្ជៈកូកាកូឡាបានមានប្រសាសន៍ថាក្រុមហ៊ុនតាមរយៈអង្គការមូរិធី Planet <Sanly> Water កំពុងអនុវត្តគម្រោងប្រាស្រ័យទឹកស្អាតបន្ទប់ទឹកស្អាតសាលារៀនគម្រូដែលហើយជា អឺសំទុះគឺនៅក្នុងនេះគឺមានធ្វើដៅសំខាន់ដែលបដោលទៅលើសុខ omial ភាពរបស់ពជាសហគមន៍កម្ពុជាដោយយើងគួរតែចាប់ផ្តើមពីការប្រារプラទឹកស្អាតមានសេរីភាពនិងបន្តទឹកស្អាតក្នុងសាលារៀន។កម្រងនេះគឺជាផ្នែកមួយនៃចាក់គោវិស័យអតិភិភជាសកលរបស់កូកាកូឡាក្រោមកម្រងអឺមួយនេះដែលមានឈ្មោះថាការគ្រប់គ្រងទឹកឬក៏ Water Stay Worship ដែលមានឆន្ទៈអប្រមជាមួយនឹងការបរិញ្ញាយ៉ាងមុតមមចំពោះកោដៅចំបង3គឺសន្សំសម្ជៃទឹកនៅក្នុងផលិតផលិតកម្មធ្វើប្រតិកម្មចម្រោះទឹកសំណល់មុននៅក្នុងហោបបញ្ចេញទឹកស្ទឹងបង4និងប្រកួតត្រឡប់ទៅឲ្យសហគមវិញនៅដំណាក់ទឹកស្អាតដែលមានសវត្ថិភាពអាចពិសាបានភ្លាមភ្លាមដែលស្មើនឹងចំនួនដំណាក់ទឹកដែលយើងបានប្រាស្រ័យក្នុងការផលិតភេសជ្ជៈរបស់យើង ក្នុងវិធីសម្ពោធដែលប្រាស្រ័យជាផ្លឹកការនោះដែរឯកឧត្តមជូប៉ារីសដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានជំនាញដឹកនាំនិងព័ត៌មានបរិស្ថានក្រសួងបរិស្ថានបានថ្លែងអំណរគុណដល់ក្រុមហ៊ុនភេជៈកម្ពុជាកូកាកូឡាដែលតែងតែសហការឧបត្ថម្ភនិងចូលរួមជាមួយនឹងក្រសួងបរិស្ថានក្នុងការជួយគាំពីបរិស្ថានការគ្រប់គ្រងធនធានធម្មជាតិនិងការរុណនៅដើជិរិភិបនៅកម្ពុជាជាមួយគ្នានេះទៀតឯកឧត្តមអគ្គនាយកបានកោតសរសើរទៅដល់លោកស្រីនីជកាននិងគណៈគ្រប់គ្រងវិទ្យាល័យដែលមានកម្ពត់គិតគូរដល់សកម្មភាពសិស្សនិងបរិស្ថានតាម ជាដរជាពមនឹងថ ung ចម្រោះទឹកស្អាតដាក់នៅក្នុងប៉ារ៉ាវិនវិទ្យាល័យមួយនេះដេអីដមក៏បានប្រាំឆ្នាំដល់ការសសូសុំទោសអេដមក៏បានប្រាំឆ្នាំដល់សិស្សានុសិស្សទាំងអស់បាទសូមឲ្យខិតខំប្រឹងប្រែងរៀនសូត្របានពូកែដើម្បីក្លាយទៅជាធនធានមនុស្សដែលមានគុណភាពសម្រាប់ចូលរួមនៅក្នុងកិច្ចការអភិវឌ្ឍប្រទេសកម្ពុជាកាន់តែរីចចម្រើនទៅមុខបន្តទៀត